Don't miss out. Please subscribe. ភាសាខ្មែរថ្នាក់ទី3មេរៀនទី43ចំណងជើងសិប្បកម្មថ្មកែវអំណានចូលអានអត្ថបទខាងក្រោមរួចឆ្លើយនឹងសំណួរសិប្បកម្មជាកន្លែងផលិតកម្មធុនតូចសិប្បកម្មចម្លាក់ថ្មកែវនៅខេត្តពោធិ៍សាត់មានកេរ្តិ៍ឈ្មោះល្បីល្បាញតាំងពីយូរលង់ណាស់មកហើយអ្នកទេសចរដែលបានទៅកំសាន្តនៅទីនោះតែងតែចាប់អារម្មណ៍និងស្ញើសរសើរចំពោះស្នាដៃដ៏មានក្បូរក្បាច់រចនាល្អផូរផង់ជាមរតកដូនតាយើងនៅប្រទេសកម្ពុជាថ្មកែវភាគច្រើនមាននៅភ្នំតាសៃភ្នំយ៉ននិងភ្នំស្ពងក្នុងស្រុកភ្នំក្រវាញនៃទឹកដីខេត្តពោធិ៍សាត់ថ្មកែវគឺជាប្រភេទថ្មធម្មជាតិយ៉ាងដែលមានពណ៌ចម្រុះភ្លឺរលោងអាចយកមកឆ្លាក់ធ្វើជារូបសំណាកផ្សេងៗដូចជាវត្ថុសិល្បៈវត្ថុអនុស្សាវរីយ៍វត្ថុជាទីសក្ការៈបានច្រើនបែបយ៉ាងសម្រាប់តាំងលម្អនិងគោរពបូជាថ្មកែវជាធនធានធម្មជាតិមានសារៈសំខាន់ចំពោះប្រទេសកម្ពុជាយើងសិប្បកម្មថ្មកែវបានលើកស្ទួយកម្រិតជីវភាពប្រជាជនក្នុងស្រុកភ្នំក្រវាញនៃខេត្តពោធិ៍សាត់ឲ្យកាន់តែសម្បូរធូរធារបាទខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយកុំភ្លេចជួយចុចពាក្យ Subscribe នៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបាននូវវីដេអូសិក្សាជាបន្ថែមទៀតបាទសូមអរគុណច្រើនសូមជម្រាបលា